ទស្សនិកជនបន្តចាប់អារម្មណ៍នៅព័ត៌មានកីឡាជាបន្តដែលយើងចាប់អារម្មណ៍ជាមួយនឹងការប្រកួតពានរង្វាន់ពាក់កណ្ដាលអាជីព KW Cambodia League កាត់មកដល់ពេលនេះគឺមានការប្រកួតកាន់តែតានតឹងចាក្រោយពីក្រុមបាល់ទាត់ TN កណ្ដាលគឺបានទទួលគឺបានចាញ់ចាក្លឹបបាល់ទាត់ខ្មែរ United A កាលពីចុងសប្ដាហ៍កន្លងទៅដល់លទ្ធផល 4-1ពានរង្វាន់ពាក់កណ្ដាលអាជីព KW Cambodia League ឆ្នាំ2020បានបង្កើននៅការប្រកួតប្រជែងកាន់តែខ្លាំងបន្ទាប់ពីបញ្ចប់ការប្រកួតសន្សំពិន្ទុសប្ដាហ៍ទី8ពិសេសក្រោយពីក្រុម TN កណ្ដាលស្គាល់ចាញ់លើកដំបូងក្រោមថ្មីជើងក្រុមខ្មែរ United A ដល់លទ្ធផល 4-1 កាលពីចុងសប្ដាហ៍កន្លងទៅជំនួបដល់តានតឹងនេះវគ្គទី1ក្រុមខ្មែរ United A បាននាំមុខ 1-0 ដែលធ្វើសម្រេចដោយកីឡាករ Obos Julius បន្ទាប់មកទៅពួកគេបន្ថែម3គ្រាប់ទៀតនៅវគ្គទី2ដោយកីឡាករ Nu Sori 2គ្រាប់និងអតីតសមាជិកក្រុមបង្កេត Julius 1គ្រាប់គ្រាដែល TN កណ្ដាលព្យាយាមវិបោករកបាន1គ្រាប់ប៉ុណ្ណោះការបរាជ័យលើកដំបូងនេះបានធ្វើឲ្យគូប្រជែងពីក្រុមមានពិន្ទុតាមស្មើក្រុម TN កណ្ដាលគឺក្រុម ISI ដង្កោសានជ័យនិងក្រុមរៀលភ្នំពេញពលគឺមាន21ពិន្ទុស្មើគ្នាបន្ទាប់ពីក្រុមទាំងពីរដណ្ដើមបានជ័យជំនះរៀងរៀងខ្លួននៅក្នុងសប្ដាហ៍ទី8ក្នុងនោះក្រុមជើងឯកឆ្នាំចាស់ ISI ដង្កោសានជ័យឈ្នះក្រុមអវតា 3-1 និងក្រុមរៀលភ្នំពេញឈ្នះក្រុមពូម៉ា United 3-0ដែលក្រុមអវតារបានរក្សាឈរលេខ4និងមាន18ពិន្ទុក្នុងដៃតាមពីក្រោយដោយក្រុមខ្មែរ United A ដែលមាន16ពិន្ទុស្មើជាមួយនឹងក្រុម Sniper FC បន្ទាប់ពី Sniper FC បានយកឈ្នះទៅលើក្រុមយុវជនវត្តវ៉ារិន 3-0 ចំណែកឯក្រុម Bayon Swanderer បានយកឈ្នះក្រុមមហាហង All Star 4-3ស្របពេលដែលក្រុមខ្មែរ United B បានយកឈ្នះក្រុមតាំងគោក 7-5 នៅទីលាន KMH Park ដូចគ្នា